សួស្តីបងប្អូនសុខសប្បាយអត់បាទថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូនៅមេរៀនទី48ឆ្នាក់ទី2បាទរឿងកញ្ជ្រោងនិងកូនពពែបាទដូចនេះសូមបងប្អូនអានតាមលោកគ្រូទាំងអស់គ្នាបាទមេរៀនទី48ឆ្នាក់ទី2បាទរឿងកញ្ជ្រោងនិងកូនពពែ ការស្ដាប់ជោស្ដាប់គ្រូរបស់អ្នកនិទានរឿងរួចឆ្លោយនិងសំនុ។បាទអញ្ចឹងមុននឹងឆ្លោយសំនុសូមបងប្អូនស្ដាប់នៅរឿងនិទានរបស់លោកគ្រូសានបាទអញ្ចឹងលោកគ្រូនឹងនិទានឲ្យស្ដាប់បាទតែឥឡូវចាប់ផ្ដើមស្ដាប់លោកគ្រូនឹងនិទានឲ្យស្ដាប់មានមេពប៉ែមួយ រស់នៅជាមួយនឹងកូនក្នុងផ្ទះមួយក្បាយមាត់ព្រៃរាល់ថ្ងៃមុននឹងចេញទៅរកចំណីមេពពែតែងតែផ្ដាយផ្ដាំកូននៅពេលដែល mãe មិននៅផ្ទះកូនក៏ដើរលេងបេះផ្ដាស់ឲ្យសោះម្យ៉ាងទៀតបើមាននោណាគោះទ្វារហៅកូនឲ្យបើកទ្វារចូលកូន គំបើព្រោះនៅក្នុងប្រៃនេះមានសัตว์សាហាវច្រើនណាស់នៅពេលម៉ែត្រឡប់មកវិញម៉ែនឹងគោះទ្វាហៅកូនរួចលูกជើងមកចូលចន្លោះក្រោមទ្វាបង្ហាញកូនជាសញ្ញាមេពពែផ្ដាយផ្ដាំកូនរួចហើយក៏ចេញទៅរកចំណៃបាត់ទៅឯកូនពពែ ក៏បិទធឿយចិត្តធ្វើតាមបណ្ដាំមេពេលនោះជាឱកាសល្អសម្រាប់កញ្ជ្រោងមួយដែលបានចូលលួចស្ដាប់ការផ្ដាយផ្ដាំរបស់មេពពែមួយសន្ទុះធំក្រោយមកកញ្ជ្រោងក៏ចូលទៅគោះធឿយតុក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 កូនពពែក៏សួរនោណានិងម៉ៃឬ កញ្ជ្រោងក៏ឆ្លោចធ្វើសម្លេងដូចមីពពែគឺម៉ែណាគូនកូនបើកទ្វារឲ្យម៉ែផងម៉ែមកវិញហើយកូនពពែសូមម៉ែลูกជើងបង្ហាញកូនមកកញ្ជ្រោងក៏ลูกជើងតាមចំណោះក្រោមទ្វារបង្ហាញកូនពពែកូនពពែក៏ស្រែកឡើងទេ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  មិនមែនម៉ែខ្ញុំទេជើងធំខ្មៅព្រិចដូចនេះពិតជាកញ្ជ្រោងបាទអញ្ចឹងបងប្អូនបានស្ដាប់រួចហើយណាបាទសូមបងប្អូនស្ដាប់២៣ដងបាទតើបបងប្អូនបានយល់នៅសាច់រឿងងាយស្រួលនិងឆ្លោយនៅសំណួរណាបាទឥឡូវយើងចូលដល់សំណួរ1តើមេពពែ នឹងកូននៅឯណាបាទអញ្ចឹងមេពប៉ែនឹងកូននៅឯណាបងប្អូនបាទគឺនៅក្នុងផ្ទះណាបាទ2មុននឹងចេញទៅរកចំណៃតើមេពប៉ែផ្ដាំកូនដូចមួយដេចខ្លះបាទអញ្ចឹងមុននឹងចេញទៅរកចំណៃតើមេពប៉ែផ្ដាំកូនដូចមួយដេចខ្លះបងប្អូន បាទមីពពែផ្ដាយផ្ដាំកូនកុំឲ្យដើរលេងផ្ដីផ្ដាស់ឲ្យសោះបាទពីលម៉ៃម្នៅបាទឲ្យបើមាននោណាមកគោះទ្វាសុំកុំបើកទ្វាបាទ3តើនោណាមកគោះទ្វាហៅកូនពពែបាទតើនោណាមកគោះទ្វាហៅកូនពពែបងប្អូន បាទគឺកញ្ជ្រោងណាបាទ៤តើកូនពពែបើកទ្វារឲ្យឬទេតើរូបភាពណាជាចំឡ ாய் សមស្របបាទតើកូនពពែបើកទ្វារឲ្យឬទេបងប្អូនបាទគឺអត់បើកទេបាទរូបភាពណាជាចំឡ ாய் សមស្របបាទ គឺរូបភាពនេះណាបាទអញ្ចឹងកូនពពែមិនបើកទ្វារឲ្យកញ្ជ្រោងទេបាទអញ្ចឹងចំឡ ாய் នេះគឺសំស្របបាទបាទសំ ਨੇ កជសសេតាមអានចំឡងពាក្យនិងលបាសខាងក្រោមបាទកញ្ជ្រោងផ្ដាយផ្ដាំសាហាវទ្វាបង្ហាញ រលថ្ងៃមុននឹងចេញទៅរកចំណៃមេពពែតែងតែផ្ដាំកូនថានៅពេលដែលម៉ែមិននៅផ្ទះកូនគំដៅលេងបេះបដាស់ឲ្យសោះខតើរូបភាពខាងក្រោមបង្ហាញពីអ្វីជោសសេបំពេញល mapbox ក្រោម រូបភាពឲ្យបានត្រឹមត្រូវបាទមេពពែនឹងកូននៅក្នុងនៅក្នុងណាបងប្អូនបាទគឺនៅក្នុងផ្ទះអញ្ចឹងកន្លែងនេះគឺយើងបំពេញដោយពាកផ្ទះបាទក្នុងផ្ទះនេះកូនពពែបတ်បတ်អ្វីបងប្អូនបတ်ទ្វាបាទអញ្ចឹងកន្លែងនេះគឺយើងបំពេញដោយពាកទ្វាបាទបတ်ទ្វាផ្ទះបាទ កញ្ជ្រងកញ្ជ្រងអីគេបងប្អូនបាទកន្លែងនេះគឺយើងបំពេញពាកគោះបាទកញ្ជ្រងគោះទ្វាផ្ទះពពែបាទកជចូលសសេអសអផ្សងអំពីពាកពពែបាទអញ្ចឹងសូមបងប្អូនសសេអសអផ្សងអំពីពាកពពែបាទអរគុណបងប្អូនបាទអញ្ចឹងថ្ងៃនេះមេរៀនទី48ថ្នាក់ ទ bó, ី2រឿងកញ្ជ្រោងនឹងកូនពពែសូមបញ្ចប់ត្រឹមនេះណាបងប្អូនបាទសូមបងប្អូនសម្រាកចោះជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តលើក្រោយទៀតអរគុណសូមជម្រាបលា